bạn làក្រុមនឹងចូលបងប្អូននេះបានជាចំណេះដឹងថ្មីមួយដែលខាងក្រុមហ៊ុនគេឲ្យយើង verify បាទគឺបងប្អូនឃើញចឹងគឺបងប្អូនជួយ get start ឬក៏បងប្អូនធ្វើតាមអ្វីដែលគេបានប្រាប់មកបងប្អូនបានធ្វើទៅគេនឹងកាត់100%ចឹងណាបាទសម្រាប់ action របស់ខ្ញុំនេះគឺចាត់ចឹងតែខ្ញុំមានធ្វើទៅគាត់នឹងចូល finish setup មកតមកបងប្អូនគាត់នឹងជ្រើសរើសអ្វីដែលយើងពេញចិត្តមានបែបនេះបែបនេះបាទចុះអ្វីដែលយើងត្រូវធ្វើគឺវាប៉ុណ្្នឹងឯងគឺមានបាក់ទេហើយថាមិនពិតក៏បានដែរបាទហើយបន្តមកបងប្អូនគាត់ចុចតិចមកហើយបន្តមកបងប្អូនអាចជ្រើសរើសវីដេអូនេះគឺយើងយកទាំងអស់បាទយកទាំងអស់ហើយយើងយក monetize all មកបន្តមកវាជាការស្វែងរកមួយនេះមួយហើយគឺវាចេញមកបែបនេះតមកទី2គឺសម្រាប់បង្កើតនៅ fan club បាទ fan club member កន្លែងដែលគេផលិតមើលទៅកន្លែងចំនួនអ្នកមើលទៅបងប្អូនបាទហើយយើងចុច get start ទៀតមកបន្តមកយើងទៅធ្វើគឺយើងចុច export នេះ step ហ្នឹងមកបាទហើយយើងចាំតិចសិនបន្តមកទៀតអ្វីដែលយើងទៅធ្វើគឺវាបានឲ្យហើយបងប្អូនចុច continue មកបន្តមកយើងចុច continue ហើយបងប្អូនអូចុចទៅក្រោមទៀតនេះគឺយើងសញ្ញាផ្កាយដែលយើងទៅបាន level បានហ្នឹងបងប្អូននេះគឺខ្ញុំមានបញ្យល់នេះបងប្អូនគាត់ទៅចុច customer មកបន្តមកអ្វីដែលបងប្អូនត្រូវធ្វើគឺបងប្អូន add នៅ customer បន្ថែមអញ្ចឹងណាបាទខ្ញុំសុំ add មកខ្ញុំចុច add មកបាទចុច add ទៅប៉ុណ្្នឹងមកគឺបងប្អូនចុចនេះមក submit បាទចុចបាទបងប្អូនចុចនេះមកគឺវាចេញញ៉ៃពីហ្នឹងបាទគឺប៉ុណ្្នឹងវាអត់ឲ្យទេយ៉ាងម៉េចបងប្អូនត្រូវធ្វើគឺបងប្អូនត្រូវតែមកមើល customer មួយណាដែលយកយើងដាក់បាទខ្ញុំចុចប៉ុណ្្នឹងមកឲ្យយើង save បាទយើង save វាឲ្យទេបាទអត់ឲ្យទេហើយហ្នឹងគឺថយសិនមកយើងចូលទៀតបន្តយើងយកហើយយើងអូចង់យកមកយើងដៃគេទៅវានេះបងប្អូនខ្ញុំអូនេះមកបាទតមកបងចុចពី finish មក set up មកតយើង finish វាហើយតមកចុចនេះមកចុច add បាទ add ទៀតតមកបងប្អូនដាក់ចំនួនថ្ងៃឆ្នាំរបស់គេនេះចំនួនលេខហ្នឹងណាបងចាស់រើមើលមានអក្សរស័ក្តិសមអានេះខ្ញុំដាក់300ទៅបាទហើយគឺស័ក្តិសមមកទៅតែថៃទៅទៅហើយនេះយកពូលដើម្បីឲ្យបងប្អូនមានចំណូលហើយបន្តមកទៀតខុសមកថយសិនបងប្អូនចុចជា support មកបងប្អូនចុចទៅបងប្អូនចុចក្រោយអស់បងចុច clear មកបងចុច accept មកបងចាំនេះសិនហើយយើងនឹងដំណើរការមួយទៀតបាទយើងចូលមកទៀតហើយតោះយើងទៅយកនេះ shopping នេះមកទៅសិមកចុចពី contact store ណាបងប្អូនខ្ញុំមិនដឹងថាគូ store មួយណាទេតែសមនោះខ្ញុំចូលឲ្យប្រាប់វាអស់បាទគ្លីកមកខ្ញុំចុចហើយមកបងបាទប៉ុណ្ណឹងបងបាទគឺហើយfresh យក refresh មួយដល់យើងនៅទៅមួយនេះទេបងប្អូនគ្នាសម្រាប់ថ្ងៃនេះបងទៅមានសួរមានអីចឹងបងប្អូនអានឹងខ្ញុំមើលតាមក្រោយទៀតបាទតែខ្ញុំមកសេវាផ្សេងដែរអញ្ចឹងខ្ញុំធ្វើចឹងឯងបងប្អូន